ហេតុអ្វីអ៊ីស្រាអែលបញ្ចេញចង្កូមខំប៉ុណ្ណឹងហើយតែអេរ៉ង់ស្ងាត់ជ្រាបមិនប្រើថ្នាំខ្លាំងសងសឹកទៅវិញអ៊ីស្រាអែលកាលពីព្រឹកព្រលឹមថ្ងៃសុក្រទី19ខែមេសាបានសម្រេចចិត្តបង្ហោះយន្តហោះគ្មានមនុស្សបើកឆ្មក់ចូលមកក្នុងទឹកដីនៃប្រទេសអេរ៉ង់ដើម្បីជាការឆ្លើយតបទៅនឹងការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកប្រមាណ300គ្រឿងនិងមីស៊ីលរាប់រយគ្រាប់មកលើអ៊ីស្រាអែលកាលពីសប្តាហ៍មុនខណៈរដ្ឋាភិបាលទីក្រុងតេហេរ៉ង់ក៏នៅស្ងាត់ជ្រាបមិនទាន់បង្ហាញតម្រុយនៃការផ្ដល់ថ្នាំខ្លាំងដល់ទីក្រុងសេលុយសាឡឹមនៅឡើយដែរកន្លងមកអេរ៉ង់ធ្លាប់បានលើកឡើងហើយថានឹងមិនទុកឲ្យអ៊ីស្រាអែលដេកលក់ស្រួលនោះទេបើទោះជាកម្លាំងរបស់លោកនាយករដ្ឋមន្ត្រីបិនជាមីនណាតាន់យ៉ាហូបើកែវាយប្រហារក្នុងទ្រង់ទ្រាយណាក៏ដោយជាពិសេសលោកប្រធានាធិបតីអ៊ីប្រាហ៊ីមរ៉ៃស៊ីបានអះអាងហើយថាបើអ៊ីស្រាអែលហ៊ានវាយប្រហារចូលទឹកដីអេរ៉ង់សូម3ប៉ុនក្រចត់ដៃសូមពួកគេត្រៀមខ្លួនទទួលយកការសងសឹកដល់ចាស់ដៃទៅវិញទៅដូច្នេះហេតុអ្វីបានជាអ៊ីស្រាអែលបញ្ចេញចង្កូមខំប៉ុណ្ណឹងហើយប៉ុន្តែអេរ៉ង់មិនទាន់ឲ្យអ៊ីស្រាអែលភ្លក់រសជាតិកងកម្លាំងអេរ៉ង់បញ្ជាក់កាលពីថ្ងៃសុក្រថាបានបាញ់កំទេចយន្តហោះគ្មានមនុស្សបើកចំនួន3គ្រឿងនៅទីក្រុងអ៊ីវ៉ាហានហើយសម្លេងផ្ទុះឡើងដែលឮនៅទីនោះគឺជាស្នូបាញ់ទម្លាក់យន្តហោះគ្មានមនុស្សបើករបស់ខ្មាំងសត្រូវពីសំណាក់ប្រពន្ធខែលកាពីតានាកាអេរ៉ង់ខណៈរហូតមកដល់ពេលនេះគឺមិនទាន់មានមីស៊ីលណាមួយហោះចូលមកវាយប្រហារលើទឹកដីរបស់ខ្លួននោះដែរហើយចាត់ទុកសកម្មភាពទាំងនេះគឺតូចតាចប៉ុនសរសៃសោះទើបទីក្រុងតេហេរ៉ង់មិនបើកការវាយប្រហារសងសឹកទៅវិញម្យ៉ាងការវាយប្រហារទាំងប៉ុន្មាននោះក៏មិនមានផលខូចខាតណាមួយទៅលើរោងចក្រនុយក្លេអ៊ីររបស់អេរ៉ង់នោះដែរដោយសារតែសមត្ថភាពនៃប្រព័ន្ធខែលកាពីដានាកាដ៏មានឥទ្ធិពលរបស់ខ្លួនទើបមិនធ្វើឲ្យរដ្ឋាភិបាលទីក្រុងតេហេរ៉ង់កដៅស្លឹកត្រចៀកនិងបន្តស្ងាត់ស្ងៀមខណៈរហូតមកដល់ពេលនេះអ៊ីស្រាអែលមិនទាន់ចេញមកបំភ្លឺឬទទួលស្គាល់អំពីអបតវិហេតនេះដូចគ្នាទោះជាយ៉ាងណាច្បាស់ណាស់ថាអេរ៉ង់នឹងមិនទុកឲ្យអ៊ីស្រាអែលជិះសេះលេងដៃនោះឡើយបើរដ្ឋាភិបាលទីក្រុងសេលុយសាឡាំនៅតែថ្លំថំបើការវាយប្រហារទៅលើទឹកដីនៃប្រទេសអេរ៉ង់ហើយសត្រូវសួរពូជទាំងពីរបាននឹងកំពុងសង្គ្រឹតការវាយប្រហារដាក់គ្នាដោយផ្ទាល់ស្របពេលដែលអ៊ីស្រាអែលក៏កំពុងជាប់ដៃធ្វើសង្គ្រាមជាមួយក្រុមប្រដាប់អាវុធប៉ាឡេស្ទីនហាម៉ាស់នៅតំបន់កាហ្សាផងដែរដែលរហូតមកដល់ពេលនេះចាយពេល6ខែមកហើយស្របពេលជាមួយគ្នានេះអង្គការសហប្រជាជាតិបានសម្ដែងក្តីភ័យព្រួយចំពោះវោហារស័ព្ទដុតបញ្ឆេះចំនួននៅមជ្ឈមណ្ឌលពីគណៈសម្ព័ន្ធមិត្តអ៊ីស្រាអែលដូចជាសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសក៏បានជំរុញឲ្យរដ្ឋាភិបាលរបស់លោកណាតាន់យ៉ាហូអត់ធ្មត់និងត្រជាក់ចិត្តកុំវាយតបបន្ថែមទៀតទៅលើអេរ៉ង់ឲ្យសោះជាពិសេសទីក្រុងវ៉ាស៊ីនតោនលើកឡើងហើយថានឹងមិនលូកដៃចូលទៅក្នុងភ្លុកភ្លើងមួយនេះឡើយគួរបញ្ជាក់ថាអ៊ីស្រាអែលនិងអេរ៉ង់កាន់តែពាក្យមុខយាកដាក់គ្នាក្រោយរដ្ឋាភិបាលទីក្រុងសេលុយសាឡាំបើការវាយប្រហារតាមអាកាសដ៏សាហាវយងក្នុងទៅលើស្ថានកុងស៊ុលរបស់ទីក្រុងតេហេរ៉ង់នៅក្នុងទីក្រុងដាម៉ាប្រទេសសេរីកាលពីថ្ងៃទី1ខែមេសាដោយបានសម្លាប់ទីប្រឹក្សាយោធាអេរ៉ង់7រូបខណៈក្នុងនោះរួមមានទាំងមេដឹកនាំកំពូលអេរ៉ង់លោកម៉ូហាម៉េតរីសាហ្សាហ៊ីឌីផងដែរប្រធានជាទីមេត្រីរដ្ឋមន្ត្រីការបរទេសអាស៊ានអំពាវនាវឲ្យមីយ៉ាន់ម៉ាបញ្ចប់អំពើហិង្សាជាបន្ទាន់រដ្ឋមន្ត្រីការបរទេសអាស៊ានកាលពីថ្ងៃសុក្រកន្លងទៅបានចេញសេចក្តីថ្លែងការណ៍មួយអំពាវនាវឲ្យភាគីទាំងអស់បញ្ឈប់ជាបន្ទាន់នៅអំពើហិង្សានិងអនុវត្តការអត់ធ្មត់ជាអតិបរណានៅតាមតំបន់ព្រំដែននៃប្រទេសមីយ៉ាន់ម៉ានេះបើយើងតាមការចេញផ្សាយដោយគេហទំព័រ The Diplomat កាលពីថ្ងៃទី19ខែមេសាកន្លងទៅសេចក្តីថ្លែងការណ៍នេះបានសម្ដែងក្តីព្រួយបារម្ភយ៉ាងខ្លាំងចំពោះការកើតឡើងនៃអំពើហិង្សានាពេលថ្មីៗនេះនៅក្នុងប្រទេសមីយ៉ាន់ម៉ាជាពិសេសនៅទីក្រុងម៉ាយ៉ាវ៉ាឌីក្នុងរដ្ឋកាយិននិងក្នុងរដ្ឋខារ៉ែនដែលមនុស្សរាប់ពាន់នាក់កំពុងស្វែងរកកន្លែងជ្រកកោនបន្ទាប់ពីផ្ទះសម្បែងរបស់ពួកគេរងការបំផ្លិចបំផ្លាញទន្ទឹមនោះដើម្បីបញ្ជៀសផលវិបាកផ្នែកមនុស្សធម៌បន្ថែមទៀតពីការកើតឡើងនៃជម្លោះក្នុងទ្រង់ទ្រាយណាមួយអាស៊ានអំពាវនាវភាគីទាំងអស់បញ្ឈប់ជាបន្ទាន់នៅអំពើហឹង្សានិងការអនុវត្តអត់ធ្មត់ជាអតិផរណារក្សាគោលការណ៍មនុស្សធម៌អន្តរជាតិជាពិសេសចាត់វិធានការចាំបាច់ទាំងអស់ដើម្បីកាត់បន្ថយភាពតានតឹងនិងធានាការពារសុវត្ថិភាពរបស់ជនស៊ីវិលស្របពេលជាមួយគ្នានេះរដ្ឋមន្ត្រីការបរទេសអាស៊ានក៏បានអំពាវនាវឲ្យចាត់វិធានការជាបន្ទាន់ដើម្បីកាត់បន្ថយផលប៉ះពាល់នៃជម្លោះលើជនស៊ីវិលរួមទាំងការបង្កើតបរិយាកាសសុវត្ថិភាពនិងអំណោយផលដើម្បីធានាដល់ការផ្តល់ជំនួយមនុស្សធម៌ទ
ន់ពេលវេលានិងប្រកបទៅដោយសុវត្ថិភាពសេចក្តីថ្លែងការណ៍បានសម្ដែងការគាំទ្រចំពោះកិច្ចខិតខំប្រឹងប្រែងជាបន្តបន្ទាប់របស់មជ្ឈមណ្ឌលអាស៊ានដើម្បីសម្របសម្រួលជំនួយមនុស្សធម៌និងគ្រប់គ្រងគ្រោះមហន្តរាយ AAA Center ក៏ដូចជាគំនិតផ្ដួចផ្ដើមមនុស្សធម៌ឆ្លងព្រំដែនដោយប្រទេសថៃស្របតាមកិច្ចព្រមព្រៀងឯកច្ឆន្ទ5ចំណុចគណៈសេចក្តីថ្លែងការណ៍នោះក៏បានគូបញ្ជាក់ពីការសម្របសម្រួលជាមួយឡាវដែលជាប្រធានអាស៊ានឆ្នាំ2024តាមរយៈបេសកជនពិសេសរបស់ខ្លួនប្រចាំប្រទេសមីយ៉ាន់ម៉ាលើពីនេះទៀតរដ្ឋមន្ត្រីការបរទេសអាស៊ានក៏បានអំពាវនាវឲ្យមានការសម្របសម្រួលលើសកម្មភាពជំនួយមនុស្សធម៌និងជំរុញកិច្ចសន្តិភាពឋានៈជាតិទ្រង់ទ្រាយធំសម្ដៅសម្រេចបាននៅដំណោះស្រាយនយោបាយដែលយូរអង្វែងនិងទូលំទូលាយក្នុងប្រទេសមីយ៉ាន់ម៉ាគូបញ្ជាក់ថាមីយ៉ាន់ម៉ាក្នុងភាពចលាចលចាប់តាំងពីយោធាបានធ្វើរដ្ឋប្រហារដណ្ដើមអំណាចពីរដ្ឋាភិបាលស៊ីវិលរបស់លោកស្រីអង់សានស៊ូជីកាលពីខែកុម្ភៈឆ្នាំ2021មកម្ល៉េះដោយប្រែក្លាយប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យអស់រយៈពេលមួយទសវត្សរ៍មួយនេះទៅជាប្រទេសគ្រប់គ្រងដោយរបបយោធាហើយថែមទាំងប្រើកម្លាំងបង្ក្រាបលើប្រជាជនស្លូតត្រង់ឲ្យស្លាប់បាត់បង់ជីវិតប្រមាណ 3,200 នាក់ផងដែរប្រជាមិត្តជាទីមេត្រីផ្លូវហោះហើរថ្មីរបស់ចិនគម្រាមដល់សវត្ថិភាពតៃវ៉ាន់រដ្ឋាភិបាលតៃវ៉ាន់បានសម្ដែងការខឹងសម្បាយ៉ាងខ្លាំងបន្ទាប់ពីប្រទេសចិនបានផ្លាស់ប្ដូរជើងហោះហើរ M503 នៅជិតខ្សែបន្ទាត់ដរសាបក្នុងច្រកសមុទ្រតៃវ៉ាន់នេះបើយើងតាមការចេញផ្សាយរបស់សារព័ត៌មាន CNA កាលពីថ្ងៃទី19ខែមេសាកន្លងទៅចិនបានផ្លាស់ប្ដូរផ្លូវហោះហើរថ្មីទៅកាន់ទីក្រុងចំនួន2គឺសៃម៉ែននិងហ្វូស៊ូតាមរយៈផ្លូវហោះហើរ M503 ហើយរត់ទៅកៀកកោះគីម៉ែននិងម៉ាត់ស៊ូរបស់តៃវ៉ាន់ខណៈផ្លូវទាំងពីរនេះគឺជាចំណុចដ៏រសើបរវាងប្រទេសទាំងពីរចិនបានប្រើផ្លូវហោះជុំវិញខ្សែបន្ទាត់មជ្ឈមនេះជាជាងហោះហើរត្រង់ឆ្លងកាត់ច្រកសមុទ្រខណៈកន្លងមកយន្តហោះរបស់ចិនមិនត្រូវបានតៃវ៉ាន់អនុញ្ញាតឲ្យហោះហើរក្នុងដែនអាកាសដែលនៅជុំវិញទីក្រុងគីម៉ែននិងម៉ាត់ស៊ូឡើយខណៈនាយកតករបស់ប្រទេសចិនបញ្ជាក់ថាការផ្លាស់ប្ដូរផ្លូវហោះហើរនេះនឹងជួយបំពេញតម្រូវការអភិវឌ្ឍនៃជើងហោះហើរតាមបណ្ដោយឆ្នេរសមុទ្រចិនធានាសុវត្ថិភាពហោះហើរបង្កើនសមត្ថភាពឆ្លើយតបនិងជួយកូរ៉ុនទីជាដើមប៉ុន្តែរដ្ឋាភិបាលអាកាសចរស៊ីវិលរបស់តៃវ៉ាន់ចោទថាវិធានការនេះបានប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សុវត្ថិភាពអាកាសចរនៅក្នុងដែនអាកាសតៃវ៉ាន់ដោយហៅវាថាជាវិធានការឯកតោភាគីដែលធ្វើឡើងដោយគ្មានការពិគ្រោះយោបល់ខណៈដែលផ្លូវនេះនៅចំណុចចិត្តកោះគីនម៉ែនមានចម្ងាយត្រឹមតែប្រហែល2គីឡូម៉ែត្ររវាងផ្លូវហោះហើររបស់ចិននិងតៃវ៉ាន់ប៉ុណ្ណោះគូបញ្ជាក់ថាខ្សែបន្ទាត់មជ្ឈមរបស់ច្រកសមុទ្រនេះបានប្រែជាកំណត់ព្រំដែនក្រៅផ្លូវការរវាងតៃវ៉ាន់និងចិនច្រើនឆ្នាំមកហើយហើយមិនត្រូវបានឆ្លងកាត់ដោយការហោះហើរចម្បាំងពីភាគីណាមួយឡើយប៉ុន្តែចិនមិនទទួលស្គាល់អធិភាពនៃខ្សែបន្ទាត់នេះទេហើយយន្តហោះចម្បាំងរបស់ចិនតែងតែហោះហើរឆ្លងកាត់បន្ទាត់នេះខណៈដែលទីក្រុងប៉េកាំងជាយាមដាក់សម្ពាធទីក្រុងតៃប៉ែឲ្យទទួលយកការទាមទារអធិបតេយ្យភាពរបស់ខ្លួនប្រជាមិត្តជាទីមេត្រីរកឃើញឬក៏ដែលទឹកចំនួនភ្លៀងនៅទីក្រុងអ្នកមានឌូបៃស្រកយឺតបែបនេះរហូតមកដល់ពេលនេះប្រទេសអារ៉ាប់រួមនៅតែបន្តក្រពល់មុខព្រោះតែទឹកចំនួនដែលបង្កឡើងដោយភ្លៀងធ្លាក់ខ្លាំងបំផុតមិនធ្លាប់មានក្នុងរយៈពេល75ឆ្នាំជាពិសេសបញ្ហាទឹកស្រកយឺតក្នុងទីក្រុងឌូបៃដោយកំពុងបង្កផលប៉ះពាល់យ៉ាងគំហុកទៅដល់សេវាកម្មក្រុមហ៊ុនអាកាសចរធនាគារនិងការដឹកជញ្ជូនក្នុងទីក្រុងជាដើមនេះបើយើងតាមការចេញផ្សាយដោយសារព័ត៌មានអាមេរិក Reuters កាលពីថ្ងៃទី19ខែមេសាកន្លងទៅពាក់ព័ន្ធទៅនឹងបញ្ហាទឹកស្រកយឺតនេះដែរលោកស្រី Colin Colja អ្នកជំនាញអាកាសធាតុមកពីមហាវិទ្យាល័យវិទ្យាសាស្ត្រទីក្រុងឡុងចក្រភពអង់គ្លេសបានប្រាប់ឲ្យដឹងថាគឺដោយសារតែអារ៉ាប់រួមមានបញ្ហាកង្វះខាតហេដ្ឋារចនាសម្ព័ន្ធដើម្បីរំដោះទឹកភ្លៀងដែលធ្លាក់ខ្លាំងមិនធ្លាប់ជួបបែបនេះហើយនេះគឺជាមេរៀនមួយសម្រាប់ទីក្រុងឌូបៃក៏ដូចជាទីក្រុងផ្សេងទៀតក្នុងការស្ដារកិច្ចខិតខំប្រឹងប្រែងដើម្បីគិតគូរដល់ការបំពាក់ប្រព័ន្ធរំដោះទឹកឡើងវិញចំណែកលោកខារីមអាល់កេនឌីនាយករងនៅក្នុងក្រុមហ៊ុនវិស្កកម្មបូរ៉ូហុបផលបាននិយាយថាការពង្រីកប្រព័ន្ធរំដោះទឹកក្នុងគ្រាមានអាសន្នដូចជាព្យុះភ្លៀងបែបនេះមិនដាក់រួមបញ្ចូលនៅក្នុងផែនការសាងសង់សម្រាប់ទីក្រុងឌូបៃបែបនេះទេហើយប្រព័ន្ធលូទាំងនោះភាគច្រើនមានអាយុកាលត្រឹមតែ2ឬ3ឆ្នាំប៉ុណ្ណោះហើយជាស្ដែងទឹកមិនស្រកឬហូរច្រោះដោយបំណងយើងឡើយលោកអាល់កេនឌីបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន AFP ទៀតថាកន្លងមកបើ
ยขมิ้นประปนลูสำหรับรุมดอกตึกโฮฮีแบบนิติอัญญาโทปังเลือรถยนต์บ่มตึกจมูกนึ่งตุโยขนาดใหญ่หายบรรจงตึกเตียงหนุ่มตึกกันติดตั้งสต็อกตึกนี่เนี่ยเดลเปเชียปีบ้านน่ะขนงกาเลื่อนประปนรุมดอกตึกนึ่งตึกจำนวนแบบนี้จีบใช้นเปิลเฮทาร์จนาสมบูรณ์ตะบันสังสองรุ่ยรัวมาย่างติดอารับรุมก็มันนึกสมัดดอลได้ถาดบนอัลแอนเดลเมียนจำง่ายแต่ประมาณกิโลเมตรปีติกรงดูใบจูบเพียงเทเลยังจัดได้ขนงกำรัดปีร้อยห้าสิบบนมิลลิเมตรแบบนี้โดยสาจิตุเตอร์โปรเตฟเวลซัดก็ดาวระหดแห่งมุ้ยนี่มีกำรัดตึกเพียงเทเลจิมชมขนงมุ้ยชั้นนำตรัมมูรอยไซส์สับเตอร์ปีร้อยมิลลิเมตรไอจุ่มพวติกรงดูใบเวงมีกำรัดเก้าสิบเป็นปีมิลลิเมตรขณะสำหรับขนงแค่ไม่ซ่าคือประมาณประมาณมิลลิเมตรปนองกูเป็นเจ้าถ่าอารับรวมการปิดทั้งไออังเกียติดประมุ่ยแค่ไม่ซ่านี่บรรจุโปรเตฟเพียงเทเลยังจัดได้มีทบมีขนงระยะเป็น75ឆ្នាំបណ្ដាលឲ្យអាកាសយានដ្ឋានឌូបៃដែលជាប្រលានយន្តហោះដ៏ប្រណិតបំផុតនៅលើពិភពលោករងការវាយប្រហារយ៉ាងស្ពឹកមុខហើយបានបង្ខំឲ្យជើងហោះហើរដែលតបជាប់ទៅកាន់គ្រប់ទ្វីបទាំងអស់ត្រូវបានលុបចោលឬពញៀវពេលខណៈក្នុងករណីចាំបាច់ខ្លះត្រូវបានបង្វែរទៅអាកាសយានដ្ឋានផ្សេងទៀតខណៈគ្រោះធម្មជាតិនេះទៀតសោតក៏បានផ្ដាច់យកជីវិតមនុស្ស4នាក់ផងដែរប្រិយមិត្តជាទីមេត្រីតាកតងទៅនឹងព័ត៌មាននេះក៏ត្រូវបានបញ្ចប់តែមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសក្រៃលោមានពាក្យពេចន៍លឹះលោះខ្វះខាតដោយប្រការណាមួយសូមប្រិយមិត្តអធិស្ឋិរ័យឲ្យក៏សូមជួយចុច Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណនិងសូមជម្រាបលា